ទីប៉ុនដមានដោយស្រីសុភ័ក្របញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានក្លាយជាក្តីបារម្ភរបស់សមាជិកសភានៅក្នុងតំបន់ឪពុកបង្កើតអះអាងថានៅតែមានសិទ្ធិពេញលេញឬមកដកកូនចិញ្ចឹមរបស់អេនជេលីណាជូលីធនធានជាតិនៃកម្ពុជាប្រមុខគួបលើកទី31ឆ្នាំនៃការដាក់ឲ្យប្រើប្រាស់ឡើងវិញនៅប្រាក់រៀលលោកបានហាយចាប់ខ្លួនមនុស្ស6នាក់ ដែលអាវុធប៉ុនប៉ងធ្វើភាពថ្នាក់ដឹកនាំប្រទេសអាឡម៉ង់ឆ្លើយតបលោកដូណាល់ត្រាំវិញថាអាឡម៉ង់គ្មានជំពាក់ប្រាក់អូតង់មួយសេនទេលោកដូណាល់ត្រាំថាគេមិនអាចប្រឆាំងចិនក្នុងនយោបាយវាទីទឹកដីសមរភូមិខាងត្បូងអេរីស៊ី នៅក្នុងកិច្ចប្រជុំតុកមូលចិនលើកទី5ស្ដីពីការចូលរួមជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោក ពីកណ្ដាក់សញ្ញា7%ចន្លោះឆ្នាំ1994ដល់ឆ្នាំ2014បន្ថែមពីនេះលោកហ៊ុនសែនក៏មានមោទនភាពពីកំណើនទេសចររហូតដល់ជាង5លាននាក់ការកាត់បន្ថយភាពក្រីក្រការបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ាននិងការលុបចោលនយោបាយ អន្តរជាតិពាណិជ្ជកម្មប៉ាស៊ីហ្វិកTPP តេតងទៅនឹងការសុំចូលជាសមាជិកអង្គការWTOលោកហ៊ុនសែនក៏បានស្នើឲ្យWTOនិងសមាជិកជាសមាជិកនិងប្រទេសជាសមាជិកចាស់គួរមានការយោគយល់ដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចឲ្យក្លាយជាសមាជិកពាណិជ្ជកម្មពិភពលោកសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលរៀបចំជូនដោយញឹមសុផលដល់ឆ្នាំក្រោយបន្ទាប់ពីការជួបយើងចាំត្រូវពិនិត្យ នៅវឌ្ឍនភាពទាំងឡាយតើយើងខ្ញុំដើរទៅមុខឬដើរតយក្រោយព្រោះបើមិនដូច្នោះយើងគ្រាន់តែចូលអង្គការពាណិជ្ជកម្មរួចហើយគឺវាជាការរួចនេះមិនបានយ៉ាងដូចច្រោះទេយើងត្រូវទទួលឲ្យបានច្រើនបំផុតពីផលប្រយោជន៍នៃការចូលអង្គការពាណិជ្ជកម្មពិភពលោកនៅទីនេះខ្ញុំក៏សូមអំពាវនាវជាពួកលោកអគ្គនាយករងនៃអង្គការពាណិជ្ជកម្មពិភពលោក នឹងបណ្ដាប្រទេសដែលជាសមាជិកចាស់នៃអង្គការពាណិជ្ជកម្មពិភពលោកកប3មានការយោគយល់នឹងអធិស្ស្រ័យចំពោះប្រទេសជាសមាជិកដែលប្រទេសអភិវឌ្ឍន៍តិចតួចដែលកំពុងសុំចូលអង្គការពាណិជ្ជកម្មពិភពលោកកម្ពុជាមានបទពិសោធន៍រួចស្រេចទៅហើយកាលពីពេលមុនមានប្រទេសមួយចំនួនមិនតាន់ជឿជាក់លើសមត្ថភាពពិតប្រាកដរបស់កម្ពុជាទេប៉ុន្តែបន្ទាប់ពីកម្ពុជាបានចូល ជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកកម្ពុជាបានបង្ហាញទួនាទីហើយការរីកចម្រើននៅក្នុងប្រទេសផ្សារភ្ជាប់ខ្លួនជាមួយនឹងសមារណកម្មខាងក្រៅដែលផែនដំអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៃសាធារណរដ្ឋប្រជាមានិតបានលើកឡើងអំពីទំហំពាណិជ្ជកម្មដែលយើងខ្ញុំនាំចេញបច្ចុប្បន្ននេះគឺមានទំហំធំបើប្រៀបធៀបទៅនឹងរយៈពេលដែលបានបន្តជួបឥឡូវពេលនេះ យើងខ្ញុំកំពុងអនុវត្តនៅនយោបាយបែបមុខទៅខាងក្រៅរក្សាទីផ្សារចាស់និងស្វែងរកទីផ្សារថ្មីបន្ថែមលើនោះកម្ពុជាទទួលបាននៅកិត្តិយសធ្វើជាអ្នកសម្របសម្រួលនៃបណ្ដាប្រទេសដែលមានការអភិវឌ្ឍតិចតួច សមាជិកសភាអាស៊ានដែលជាអង្គការនីតិប្រតិបត្តិដ៏ធំមួយប្រចាំនៅតំបន់អាស៊ាននៅថ្ងៃទី20មីនានេះបានចេញផ្សាយរបាយការណ៍មួយស្ដីពីទីបញ្ចប់នៃប្រជាធិបតេយ្យការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រនិងការគំរាមកំហែងដល់ស្ថាប័នកម្ពុជាជារបាយការណ៍ចុងក្រោយដែលមានកម្រាស់ជាង50ទំព័រត្រូវបានដាក់បង្ហាញនៅទីក្រុងបាងកកប្រទេសថៃនៅថ្ងៃនេះដោយបានព្រមានថាការវាយប្រហារលើអ្នកតំណាងរាស្ត្រកម្ពុជាក្នុងពេលបច្ចុប្បន្នកំពុង
ដោយចាត់ទុកថាជាក្រុមសហភាពប្រឆាំងនិងធម្មនុញ្ញអាស៊ានវ៉ាសំណប់លំអិតព័ត៌មាននេះ ទីក្រុងបាងកកប្រទេសថៃក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានប្រមានពីការប្រឈមនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងការគម្រាមកំហែងពីភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅក្នុងប្រទេសនេះនេះបើយោងតាមរបាយការណ៍កម្រាស់ជាង50ទំព័រហើយត្រូវបានចេញផ្សាយនៅទីក្រុងបាងកកប្រទេសថៃនៅព្រឹកមិញនេះលោកឆាសាន់តៃហ្គោដែលជាតំណាងរាស្ត្រសមាជិកសភានៃប្រទេសម៉ាឡេស៊ីនិងជាប្រធានសមាជិកសភាអាស៊ាននេះបានប្រមានពី
ខណៈដែលមានការវាយប្រហារទៅលើសមាជិកនិងតំណាងរាស្ត្រគណៈបកប្រឆាំងចាប់តាំងពីពាក់កណ្ដាលឆ្នាំ2015មកនៅខែតុលាឆ្នាំ2015មានការវាយដំទៅលើអ្នកតំណាងរាស្ត្រលោកកុំសុភានិងលោកញយចម្រើននិងការធ្វើទុកបុកម្នេញទៅលើក្រុមសមាជិកសភាគណៈបកប្រឆាំងការចាប់ខ្លួននិងការកាត់ទោសទៅលើអ្នកការពារសិទ្ធិមនុស្សនិងសមាជិកសភាប្រសិទ្ធិរបស់គណៈបកប្រឆាំងផងដែរនៅក្នុងសេចក្តីថ្លែងការណ៍បន្ថែមពីលើរបាយការណ៍ដែលមានចំណងជើងថាទីប
ក្នុងនាមជាគណៈបកកណ្ដាលអំណាចមិនបានអោយតម្លៃទៅលើរបាយការណ៍របស់សមាជិកសភាអាស៊ានអាស៊ាននេះទេសម្រាប់លោកសុកអេសានក្រុមនេះគឺជាក្រុមសមាជិកសភាប្រឆាំងដែលមិនស្របទៅនឹងធម្មនុញ្ញអាស៊ាននោះទេសូមបញ្ជាក់ថាសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សគឺជាស្ថាប័នអង្គការនីតិប្រវត្តិនីតិប្រតិបត្តិមួយនៅក្នុងតំបន់ដែលត្រូវបានបង្កើតឡើងកាលពីខែមិថុនាឆ្នាំ2013ដោយក្រុមសមាជិកសភាមកពីប្រទេសផ្សេងៗគ្នានៅ
គឺដើម្បីលើកកម្ពស់បញ្ហាសិទ្ធិមនុស្សនៅទីប្រជាធិបតេយ្យនិងយុត្តិធម៌នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយការចេញផ្សាយរបាយការណ៍ស្តីពីកម្ពុជានៅថ្ងៃនេះគឺបានធ្វើឡើងបន្ទាប់ពីដំណាងបេសកកម្មនៃសមាជិកសភាពីរូបមកពីប្រទេសម៉ាឡេស៊ីនិងហ្វីលីពីនបានបញ្ចប់ដំណើរបេសកកម្មមកកាន់ប្រទេសកម្ពុជាកាលពីពេលថ្មីៗនេះ នៅថ្ងៃនេះជាខួបលើកទី31នៃការដាក់ឲ្យដំណើរការឡើងវិញប្រាក់រៀលខ្មែរជាឱកាសក្នុងឱកាសនេះធនាគារជាតិនៃកម្ពុជាបានប្រកាសទទួលយកលុយរៀលចាស់ទូឬរហែកដើម្បីដូរយកក្រដាសប្រាក់ថ្មីចំនួនវិញការប្រកាសទទួលបែបនេះគឺធ្វើឡើងចាប់ពីថ្ងៃទី20ខែមីនានេះតទៅនៅគ្រប់សាខាធនាគារជាទូទាំងរាជធានីខេត្តលើកលែងតែទីសាខាកណ្ដាលបើតាមធនាគារជាតិការទទួលប្ដូរប្រាក់នេះគឺជាការចូលរួមនិងលើកទឹកចិត្តក្នុងការប្រើប្រាស់ប្រាក
ដែលមានសិទ្ធិពេញលេញក្នុងការគ្រប់គ្រងម៉ាដុកលោកម៉ោយសារ៉ាត់ បានអះអាងយ៉ាងដូចនេះនៅក្នុងបទសម្ភាសន៍ផ្ដាច់មុខមួយជាមួយនឹងសារព័ត៌មានដសានកាលពីថ្ងៃអាទិត្យថាលោកនឹងសិតអស្រ្រច្បាប់ក្នុងការគ្រប់គ្រងលើម៉ាដុកដែលជាកូនប្រុសចិញ្ចឹមច្បងរបស់អ្នកនាងអេនជេលីណាជូលីបរិសុទ្ធវិហាសមួយឆ្នាំរូបនេះដែលពេលនេះកំពុងតែមានរឿងរ៉ាវជាមួយតារាហូលីវូដដល់ល្បីល្បាញបានប្រាប់ដសានទៀតថាគាត់នឹងសម្រេចចិត្តប្រសិនបើគាត់មិនឃើញអ្នកនាងអេនជេលីណាជូលីនៅក្នុងប្រទ
ដែលមានវ័យ15ឆ្នាំត្រូវបានអ្នកនាងអេនជេលីណាជូលីទទួលយកទៅ មាតុកដែលមានវ័យ15ឆ្នាំត្រូវបានអ្នកនាងអេនជេលីណាជូលីទទួលយកទៅចិញ្ចឹមកាលពីឆ្នាំ2001ដែលពេលនោះគេនៅជាទីរួមម្នាក់នៅឡើយមាតុកមានឈ្មោះដើមថារ៉តវីបុលបច្ចុប្បន្នគេកំពុងរស់នៅជាមួយអ្នកនាងអេនជេលីណាជូលីជាកូនចិញ្ចឹមស្បងគេនៅក្នុងចំណោមកូនបង្កើតនិងចិញ្ចឹមចំនួន5មួយនាក់ គូបញ្ជាក់បន្តិចថានៅក្នុងពេលដែលតារាហូលីវូដអាស្រីរុងនេះទទួលមកដុកទៅចិញ្ចឹមនោះគឺជាពេលវេលាមួយដែលសារ៉តអាមេរិកបានរឹតបន្តឹងយ៉ាងខ្លាំងទៅលើការស្មុំកូនយកទៅចិញ្ចឹមពីប្រទេសកម្ពុជាព្រោះខ្លាចមានការជួញដូរមនុស្សលោកម៉ុយសរ៉ាត់ដែលបានជួបជាមួយអ្នកនាងអេនជេលីណាជូលីតាមរយៈការងារសប្បុរសធម៌នោះបាននិយាយថានាងបានប្តូរឈ្មោះកូនចិញ្ចឹមដូច្នេះរឿងដែលលោកអាចធ្វើបានគឺប្រាប់ថាមកដុកគឺជាកូនប្រុសរបស់
ដែលត្រូវបានចាប់ខ្លួនដោយសារតែការបំពានបទល្មើសនិងការបរបាញ់សត្វព្រៃ មកដល់ពេលនេះមិនទាន់ឃើញមានប្រតិកម្មយ៉ាងណាមួយនៅឡើយទេពីអ្នកនាងអេនជេលីណាជូលីចំពោះការលើកឡើងរបស់លោកម៉ោយសារ៉ានីក៏ប៉ុន្តែលោកត្រូវបានអ្នកលេងហ្វេសប៊ុកនៅក្នុងប្រតិកម្មជាមួយចំនួនរិះគន់និងបានវាប្រហាយ៉ាងចាស់ដៃយ៉ាងណាក៏ដោយតាមរយៈខមមិនមួយនៅលើគណនីហ្វេសប៊ុករបស់ខ្លួនលោកម៉ោយសារ៉ាត់បានបញ្ជាក់ថាមនុស្សច្រើនណាស់ដែលពុំបានដឹងអំពីមូលហេតុនៅពីក្រោយការពុត
ยื่นประดามปอร์มิเอนอันตรายเชียดเจงปีประเทศไทยปีไทยอาทิตย์มาสามัยนกบาร์ไทยอาอังท้าจับบานมนุษย์มวยกรมได้ปนปองฟื้นเอาเชียดอันตรายนังปนปองลุยฟื้นเคียดธนัดดังนอมประเทศนังปนปองลุยฟื้นเคียดในยุโรปมันไตรประยุทธ์จันอุจารวมแตงอุปนิยุโรปมันไตรประวิทย์วงสวรรค์นกบาร์ไทยบัญชาท่ามนุษย์ประมุ่นเนื้อลุยและอาวุธเชียดประตูนังกรอบใบจีจานมาตามสมัติใกล้กรมมนุษย์นี้นัดนังบันดาลประช่างนังระบบยุทธ์เฮาเชียดกรมปูเอากระห้องระบบลูกทักษิณเฮงอดอมลมอัดจู
ចាំការពីថ្ងៃសៅនៅកោះបាថៃបានបើកការវិជ្ជមនៅវត្តធម្មកាយនៅភៀកខាងជើងក្រុងបាងកកនិងបានចាប់ឃាត់ខ្លួនមនុស្សទាំង6នាក់នោះសមត្ថកិច្ចប្រមូលបានភស្តុតាងដូចជាកំភ្លើងអឹមសេចំនួន4ដើមកំភ្លើងវែងដល់3ដើមឧបករណ៍បំផ្ទុះក្របបែកក្របរំសេវនិងជាតិផ្ទុះជាច្រើនទៀតនៅក្នុងចំណោមវត្ថុទាំងនេះមានកំភ្លើង10មួយដើមដែលសមត្ថកិច្ចថៃដាក់ការចោទប្រកាន់សំខាន់ជាងគេព្រោះថាកំភ្លើងបែបនេះមិនមែនទុកសម្រាប់ប
ដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងរិះគន់ចំពោះក្រុមប្រឹក្សាជាតិដើម្បីសន្តិភាពនិងស្ដាប់ធ្នាប់ថៃដែលតែងតែធ្វើទុកបុកម្នេញចំពោះបណ្ដាញក្រុមប្រជាជននិយមអាក្រហមទោះបីជាយ៉ាងនេះក្តីតាមរយៈភស្តុតាងខាងលើរួមទាំងអាវនិងបដាពីរបីដែលមានសរសេរអសរប្រឆាំងរួមទាំងកម្មវិធីផ្សាយតាម ជំនួបធ្វើភាគីរវាងលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ជាមួយលោកដូណាល់ត្រាំទើបតែរំលងផុតមិនបានមួយថ្ងៃស្រួលបួលផងសង្គ្រាមពាក្យសម្ដីរវាងរដ្ឋាភិបាលទាំងពីរបានកើតឡើងសារជាថ្មីកាលពីថ្ងៃសៅរ៍ទី15មីនានៅប៉ុន្មានម៉ោងក្រោយលោកស្រីអង់ហ្គាឡាម៉ាកែលនិងលោកដូណាល់ត្រាំបានជួបគ្នាលោកដូណាល់ត្រាំបានសរសេរសារលើ ទ្វីតអាឡម៉ង់បានធ្វើលិខិតបំភ្លឺបកទៅវិញថាការចោទប្រកាន់របស់លោកដូណាល់ត្រាំគឺជារឿងមិនពិតអាឡម៉ង់ពុំបានជំពាក់ប្រាក់អង្គការឧត្តមឬអាមេរិកសូម្បីមួយសេនមិនអាចឬក៏មិនចង់បរោះខ្លាំងហ្វីលីពីនលោកដូចដែលទេបានអះអាងការពីថ្ងៃអាទិត្យម្សិលមិញថាហ្វីលីពីនគ្មានលទ្ធភាពអ្វីនឹងខ្វាត់ចិនមិនឲ្យសាងសង់ស្ថានីយ៍នៅលើប្រជុំកូនកោះថ្មប្រប្រះទឹកក្បែរឆ្នេរហ្វីលីពីនក្នុងផ្ទៃសមុទ្រចិនខាងត្
ដែលថាចិនកំពុងតែប្រុងសាងសង់ស្ថានីយ៍បរិស្ថានមួយនៅលើតំបន់ស្ការ៉ូបូរុចប្រធានាធិបតីឌីតាទេបានសារភាពថាលោកមិនអាចធ្វើសង្គ្រាមជាមួយនឹងចិនបានឡើយពីព្រោះជាសង្គ្រាមដែលហ្វីលីពីនជាអ្នកចាញ់ អស់តបអស់ប៉ូលីសនិងអស់ជាតិសម្រាប់លោកលីតាទេហ្វីលីពីនមិនអាចហាមឃាត់មិនឲ្យចិនធ្វើអ្វីមួយទៅនៅលើតំបន់ប្រជុំកូនកោះនោះបានឡើយតែលោកសន្យាថានឹងទៅនិយាយជាមួយចិនឲ្យទុកផ្លូវសម្រាប់ហ្វីលីពីនចេញចូលនៅក្នុងដែនទឹកនោះនិងមិនបង្អាក់សកម្មភាពដល់ឆ្នាំសមុទ្រហ្វីលីពីនទេ ពេលកាំងបានសាងសង់ហេដ្ឋារចនាសម្ព័ន្ធយោធាកំពង់ផែផ្លូវចុះយន្តហោះនៅលើប្រជុំកោះនិងកោះសបនិមិត្តជាច្រើនក្នុងសមុទ្រចិនខាងត្បូងជាប់ចំនួនប្រសិនបើចិនពិតជាត្រូវសាងសង់ស្ថានីយ៍នៅលើកោះស្កាបូរ៉ូទៀតនោះមានន័យថាចិនពិតជាគ្រប់គ្រងយោធាបានទាំងស្រុងនៅក្នុងតំបន់
ដំបន់ស្កាក់រ៉ូបូតដែលដណ្ដើមត្រួតត្រាដោយចិននៅឆ្នាំ 2013ថិតនៅចម្ងាយតែប្រមាណ230គីឡូម៉ែត្រតែប៉ុណ្ណោះពីកោះលុយសុងកោះមេរបស់ប្រទេសហ្វីលីពីនជាដំបន់នេសាទដ៏សម្បូរបែបផ្នែកមច្ឆាជាតិរបស់ពលរដ្ឋហ្វីលីពីននិងថិតនៅចម្ងាយឆ្ងាយណាស់ពីប្រទេសចិន ដែនកោះរបស់ចិនដែលជិតជាងគេគឺកោះហៃណានក្នុងចម្ងាយប្រមាណដល់ទៅ650គីឡូម៉ែត្រ ប្រមុខដឹកនាំហ្វីលីពីនមុនជាពិសេសគឺលោកអាគីណូបានប្រឹងការពារបរណភាពដែនដីម្ដងនេះខ្លាំងណាស់ដោយបានឈ្លោះតវ៉ាជាមួយចិនប្តឹងដល់តុលាការសហអន្តរជាតិក្រុងឡាអេហើយកាលពីខែកក្កដាកន្លងទៅតុលាការនេះបានកាត់ក្តីឲ្យហ្វីលីពីនឈ្នះចាត់ទុកទង្វើក្រសោបដែនទឹកក្នុងសមុទ្រចិនខាងត្បូងរបស់ចិនថាជាការខុសច្បាប់ ក៏ប៉ុន្តែតាំងតែពីលោកលីតាក់ទេបានជាប់ឆ្នោតខ្លាយជាប្រធានាធិបតីមកហ្វីលីពីនបានបដូរទិសដៅនយោបាយការបរទេសទាំងស្រុងជាពិសេសនៅក្នុងចំនួនចំណងសមុទ្រចិនខាងត្បូងនេះដោយហ្វីលីពីនងាកទៅស្រវ៉ាអប់ចិនវិញហើយបែរជាបែរខ្នងដាក់ឲ្យអាមេរិក Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk nâng Kampong Cham 94.5 MHz. លោកនៅនេះកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនៅបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃនេះខ្ញុំនាំរាយការណ៍ថាតើរដ្ឋាភិបាលកម្ពុជាគួរទម្លាក់ពន្ធចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែរឬទេកម្ពុជាបន្ទាប់គឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ក្រុមរចនាដែលនឹងវិភាគអំពីនៅពេលកំពុងធ្វើកម្មខ្មែរមិនឆ្លើយតបទៅនឹងទ
ជាទីទស្សនៈសារព័ត៌មានថ្ងៃច័ន្ទនេះរៀបចំជូនដោយវ៉ាន់សុគុនធាដោយចុងបញ្ចប់នៃកម្មវិធីគឺជានាទីភូមិសាស្ត្រនយោបាយរបស់ស៊ុងហ្វុងស៊ូតាន់ដែលលើកឡើងអំពីមហិច្ឆតានយោបាយកើនឡើងជាលំដាប់របស់ជប៉ុន ដំណាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងអ្នកជំនាញសេដ្ឋកិច្ចខ្លះគិតឃើញថានៅពេលដែលអត្រាការប្រាក់ 18% ត្រូវដួលរលំបាក់ជើងប៉ាត់ម៉ែនោះក៏មិនមែនជារឿងអាក្រក់ទាំងអស់ដែរសូមស្ដាប់សេចក្តីនៃការរបស់ហេងឧត្តមទីប្រឹក្សាសេដ្ឋកិច្ចនៃក្រុមហ៊ុនមីក្រូយោបល់ EMC លោកង៉ែឈូថ្លែងថារដ្ឋាភិបាលគួរតែពិចារណាទម្លាក់ពន្ធដើម្បីឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាចមានដំណោះស្រាយបានបាទពន្ធនេះគឺមានភាពស្មុគស្មាញច្រើនវាយើងនិយាយពីពន្ធគឺមិនមានពន្ធតែមួយហើយមានអត្រាតែមួយដែលយើងនិយាយថាទម្លាក់
ដែលយើងខ្ចីពីបរទេសគឺពុនមានប្រពន្ធ 100% នៃចំនួនការប្រាក់ដែលយើងត្រូវបង់ទៅឲ្យប្រចាំខ្ចីបរទេសហ្នឹងមានប្រពន្ធ 100% បាទពុនក្នុងស្រុកទៅលើអ្នកដែលផ្ដល់ប្រាក់បញ្ញើគឺមានពី 4% 100% និង 6% បាទហើយពុនប្រាក់ទីមួយតែជាមាន 20% ទៀតបាទដែលមានការជាប់ជាមួយនឹងអាជីវកម្មរបស់គាត់បាទអញ្ចឹងវាមានអាចមានពុនផ្សេងទៀតបាទដែលមានការជាប់ជាមួយនឹងអាជីវកម្មរបស់គាត់បាទអញ្ចឹងវានេះពីស្មុគស្មាញតិច ខ្ញុំស្នើឲ្យថាយើងខាងអ្នកជំនាញគឺក៏ប្រតិបត្តិការរ៉ានថូអាចនឹងថាការជំនាញនឹងខាងតំណាងរាជរដ្ឋាភិបាលដើម្បីសិក្សាបញ្ហានៅបានលម្អិតបាទបណ្ឌិតមីកលយ៉ានទីប្រឹក្សារដ្ឋាភិបាលនឹងជាឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចយល់ឃើញថាអត្រាការប្រាក់ 18%ដែរលោកតើធ្វើការនេះតទៅនឹងផងជាន់មកខ្ញុំដែលសហគមន៍ខ្ញុំថាប្រាក់គួរទៅពុកទៅទៅវាដល់តម្លៃមួយវាលើជួយសេដ្ឋកិច្ចបើអញ្ចឹងទៅទៅជាមកខំរដ្ឋាភិបាលឲ្យប្រថុយពុនដើម្បីជួយនឹងវាអត់ជួយសេដ្ឋកិច្ចអីប្រមាណទេតែវិញទៅទៅខ្ញុំយល់ថា អ្វីដែលរដ្ឋាភិបាលគួរនឹងត្រឹមត្រូវដល់8%ឬត្រឹមត្រូវហើយអ្នកវិភាគសេដ្ឋកិច្ចលោកច័ន្ទសុផលដែលជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយដាក់ខ្ញុំយល់ថារដ្ឋាភិបាលនិង
ជាមួយនឹងដបតំបន់ជឿជាក់ថាគឺអង្គការហិរញ្ញវត្ថុមួយចំនួនច្បាស់ជាដួលរលំបាស់ជើង លោកណាត់ជូទីប្រឹក្សាសេដ្ឋកិច្ចរបស់ក្រុមហ៊ុនឯកជនខ្ញុំយល់ស្របតទៅជាមួយនឹងដបតំបន់ជឿរយគឺថ្លៃសម្រាប់កសិករខ្នាតតូចសម្រាប់អាជីវករខ្នាតតូចមានន័យថាបើថ្លៃដើមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរហូតដល់ 5% អាចមានបញ្ហាប្រឈមជាមួយនឹងកង្វះសេវាមីក្រូហិរញ្ញវត្ថុបាទបណ្ឌិតសេដ្ឋកិច្ចតេងដលុច
ចឹងមីក្រូហើយរ៉ាញ់ទុកខ្នាតធំក៏អាចរួមមានបានມັນគឺជាការពុះចេញទីតាមមួយនៃសៃមីក្រូហើយរ៉ាញ់ទុកចឹងបើសិនមកមីក្រូហើយរ៉ាញ់ទុកខ្នាតតូចសម័យរួមមានមិនក៏ត្រូវយកទៅថាការគ្រប់គ្រងលីដែតហ្វាមគ្នាពុះគ្នាយើងមីក្រូហើយរ៉ាញ់ទុកដល់តែទៀតដើម្បីកាត់បន្ថយថ្លៃដើមផងក៏ដើម្បីឲ្យឆ្លើយតបទីផ្សារចំណែកអ្នកវិភាគសេដ្ឋកិច្ចលោកច័ន្ទសុផលប្រមាណមើលឃើញថាបើគ្រឹះស្ថានមីក្រូហើយ
hành khâu này hay là mình xây miền bắc sắp xếp thì này phù từ lớp tân phong từ lớp quạt mặt cả phong hỏi tầm rơi hỏi giờ các ta cả các phù thì anh sẽ chấm nó mình chia cả thế ai lo từ mình làm nam từ chia rồi còn đây chia sẽ được cách riêng từ mũi từ tru riêng cả cả bắc sắp xếp cả là ứng để nông bị say micro hành khâu này thì mình cũng học những hai cái cả các chữ từ lòng một những cái mặt phù hỏi mình đang tiếp ដល់ពេលសម្បូរពេកសម្បូរអ្នកផ្ដល់អនុទានពេកគឺគេតម្ដើមគ្នាផ្ដល់ប្រាក់កម្ចីអានេះគេដាក់ជាប្រវត្តិយើងខ្វះការយកដឹងចំពោះស្ការដូចថាខ្ចីហើយយកទៅប្រតិបត្តិអ្វីមួយឲ្យចំទិសដៅហើយយើងថាការប្រាក់ហ្នឹងវាធន់ធ្ងរមិនមែនលេងលេងទេចាំពេលដែលការប្រកបអាជីវកម្មយើងមួយចំនួនក៏ដូចជាផលរបស់កម្មយើងមិនអំណោយផលផង เวียการจิตปัญหาจารย์การบ้านที่บำรุงวันก่อจิตแล้วซึ่งไอ้กระเพียบจะตัวคนอยู่บ่อยรัฐบาลได้รับรายสมัยสมัยที่เจริญรอดมีจะตัวมันประกอบใจสนองอากาศอากาศกระพุ่งหรือว่ามันใส่พวกกันน้อยกันมาจานเต้คือจิตปัญหาดังเรื่องท่าสมบูรณ์คือหายเชื่อสถาบันคือสถาน มันจำนวนอันนั้นดูรวมให้มันจำนวนเทียบมันกันแต่เรื่องงานตัวเองเรื่องจำนวนเรามีประสิทธิภาพบ้านเราเรามีประสิทธิภาพจึงมันจึงมีไม่ท่าเกี่ยงมีอัตราติดจนบางจานจึงมันให้สังเกตจำนวนก่อนการหลังอาจจะต้องปรับปรุงการปฏิบัติให้นักเรียนมีการเรียนเสร็จกันเยอะหรือก็มีตรงใจทุ่มเกี่ยงเราเมื่อทุนสนับทุ่มทุ่มบ้าน ไอ้ประกาศประจานเกียรติบัตรทำประมวยที่เราลงชั้นก็จะอยากรับบัตรบัตรไม่ก่อนยันที่ประสาทรัฐบาลนั่งจีอุดดอมครบศึกษาเศรษฐกิจอันนี้คือคนอยู่ไปรอดคนอยู่ไปรอดนั่งก็เป็นที่สกมาเที่ยวรอดเศรษฐกิจอ๋อสกมาเที่ยวรอดเศรษฐกิจตลอดตัวเต๋อเนี่ยมันการทำบ้านมันเป็นอะไรตัวนั่งเต๋อเนี่ยแต่จำต้องการเกิดอะไรเป็นไปเกิดอะไรนั่งก็ต้องเกิดการเกิดสำหรับประโยชน์ของมันแรงหน้าแรงหน้าเลยนะ อันนี้คือเรื่องมวยไอ้เรื่องมวยที่เชื่อมความสัมพันธ์ได้มีเครื่องอะไรมาตรวจนั้นเนี่ยมีหลักสูตรเจ๊กหลักสูตรเจ๊ยังไงคือเรื่องธรรมดาที่เขาบอกว่าเราจะเชื่อมความสัมพันธ์นั้นแต่จริงๆมันจะเหมือนกับอันนี้มีเครื่องอะไรมาตรวจที่มีหลักสูตรนี้ที่ตอนจำได้ตามอะไรอันดับผมไปที่อะไรนะอาจจะเหมือนไอ้มีเครื่องอะไรมาตรวจนั้นก็เรียกเดิมต้องโซลิดิชันเนี่ยไหม ถึงไม่ถอยไม่โรบิทีสระไม่จำไม่ถอยจับระนั่งและอะไรสำรวมเนี่ยแค่มันจะไอ้ก็ดูเถอะแค่มันจะไอ้ก็ดูด้วยกับตาก็เพื่อจะจับดามเย็นนี้อะไรคือการไว้เมื่อเอฟฟิเชนต์คือการเอาเวียประสิทธิภาพคุณภาพหรอประสิทธิภาพหรอเนี่ยอะไรว่าจะเปลี่ยนตัวนี้ตัวนี้ตัวเราเป็นตัวอะไรเมื่อคุณเป็นอะไรเมื่อตัวบางครั้งที่จำเย็นจำเดือดทั้งครั้งเปลี่ยนได้ไอ้ ไอ้เลยใจหายดิฉันนั่งจังอ้อเต้มีกำลังคลั่งอีกข้างมีกำลังคลั่งฉันนั่งไอ้มีเครื่องอะไรมาตัวนั่งเหมือนเหมือนที่เหมือนที่มนุษย์โตเต้มาจิการโรคที่เศรษฐกิจเนี่ยมันที่มนุษย์โตเต้ตอนฉันก็ทำเป็นลองจานนั่งที่มนุษย์โตจิการโรคที่จะยึดอัพเชนเองเต้ยังจะใจมีเครื่องอะไรมาตัวแต่ยังจับกระโปรงไม่ยังลองจองไว้ตัวใบยานากระดาษเนี่ยจุ่มเนียนเศรษฐกิจจังไรสุดแต่ยุลคืนสลบขณีท้าคริสตานมีเครื่องอะไรมาตัว คือตระการเปเวลีซัมสลบมวยจะจำบัดคือมันอาจอนุวัตตามวิธีการทำไมอัตราการประดับระบายเพื่อเรื่องขนมวยชั้นน้ำบานเพลียมเพลียมตีบันเดสเศรษฐกิจเต็งเดือดเลยกิจการของรัฐบาลนั้นเวลาอนุวัตตามให้ประชาชนเปเวลีมวยซัมรุ่มหนักไปไมโครไลน์เขาต้องเรียกคำยุทธศาสตร์ครบครันเปเวลีซัมรุ่มนั้นไปจีบประมาณไทยประมาณชั้นน้ำได้รู้มาเด้อกิจการนั้น ที่จะพ้นกลุ่มมีการเจริญเช่นที่จีนเจริญกลุ่มอยู่ไปอ้อยอันวัดเพียงเพียงเพราะฉันบอกว่าเจริญเช่นนี้เป็นเพียงสร้างที่เราสมมติบูรณาไม้ท่ากับชั้นน้ำหรือกองชั้นน้ำหรือกออันวัดขนมอยากเป็นมาชมขนมจะลองชั้นน้ำแต่ใบชั้นน้ำต้องจีบหนักการอย่างนี้อันนั้นกูทราบบ้านกูได้อันวัดไป
កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មកកាហ្វេពីប៉ៃលិន1មណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសិតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS ម៉ាស៊ីនតក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណភាពតាមតម្រូវការរបស់លោកអ្នកសហករណ៍សារីរាង្គខ្មែរលោកបន្លែផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ0730 2940 និង 0725 3340កម្មហ៊ុន កម្ពុជាជាប្រទេសដែលប្រជាជនភាគច្រើនជាយុវជនពេញកម្លាំងប៉ុន្តែកម្លាំងពលកម្មច្រើនដូច្នេះមិនបានឆ្លើយតបទាំងស្រុងទៅនឹងតម្រូវការទីផ្សារការងារក្នុងស្រុកនោះទេសព្វថ្ងៃអ្នកជំនាញសង្កេតឃើញថាអត្រាយុវជនគ្មានការងារធ្វើនៅតែមានគួរឲ្យកត់សម្គាល់ខណៈដែលក្រុមហ៊ុនឬស្ថាប័នមួយចំនួនបែរជាមិនអាចរើសបុគ្គលិកមកធ្វើការបានទៅវិញហេតុអ្វីបានជាដូច្នេះយើងស្ដាប់អឹមរចនា បច្ចុប្បន្ននៅក្នុងទីផ្សារការងារគេសង្កេតឃើញថាពលករខ្មែរជាច្រើនបាននាំគ្នាធ្វើចំណាក់ស្រុកទៅក្រៅប្រទេសខ្លះចេញទៅធ្វើការនៅបរទេសដោយស្របច្បាប់និងមួយចំនួនទៀតចាក់ចេញពីកម្ពុជាទៅកាន់បរទេសដោយមិនស្របច្បាប់ការធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសនេះត្រូវបានពលករខ្មែរលើកឡើងថានៅសារតែនៅក្នុងស្រុកមិនមានការងារធ្វើ ប៉ុន្តែផ្ទុយពីការលើកឡើងរបស់ពលករខ្មែរក្រុមហ៊ុនមួយចំនួនតែងតែត្អូញត្អែរពីការលំបាកក្នុងការជ្រើសរើសបុគ្គលិកមកធ្វើការថារើសមិនបានបញ្ហានេះទំនងបណ្ដាលមកពីការគ្រប់គ្រងកម្លាំងពលកម្មនិងទីផ្សារការងារមិនបានល្អជាការពិតនៅក្នុងសង្គមមួយតែងតែមានមនុស្សដែលស្វែងរកការងារធ្វើនិងតែងតែមានអ្នកស្វែងរកមនុស្សដើម្បីធ្វើការងារហើយដើម្បីអាចរំដងទាំងពីនេះមានទំនាក់ទំនងល្អជាមួយគ្នាគេចាំបាច់ត្រូវមានយន្តការ សម្រាប់សម្រួលជាក់លាក់នោះហើយជាអ្វីដែលគេហៅថាការគ្រប់គ្រងកម្លាំងពលកម្មនិងទីផ្សារការងារនេះឯងការគ្រប់គ្រងចរន្តទាំងពីរនេះឲ្យបានល្អគឺជាការជួយសម្រួលដល់អ្នករកការងារធ្វើផងនិងជួយសម្រួលដល់អ្នកត្រូវការបុគ្គលិកធ្វើការផងលើពីនេះវាក៏អាចជួយសម្រួលដល់ការតម្រង់ទិសដល់អ្នកដែលស្វែងរកការងារធ្វើឲ្យស្របទៅតាមតម្រូវការនៃទីផ្សារការងារផងដែរ ផ្ទុយទៅវិញការគ្រប់គ្រងចរន្តទាំងពីរនេះមិនបានល្អឬការមិនអើពើនឹងបញ្ហានេះគឺជាកំហុសឆ្គងដ៏ធំធេងមួយដែលបណ្ដាលឲ្យសង្គមដំណើរការវិលវល់គ្មានទិសដៅជាក់ស្ដែងបច្ចុប្បន្ននេះអ្នកស្វែងរកការងារធ្វើហាក់ដូចជាមិនបានទទួលព័ត៌មានគ្រប់គ្រាន់ឡើយអំពីទីផ្សារការងារនេះទើបធ្វើឲ្យកម្លាំងពលកម្មជាច្រើននាំគ្នាធ្វើចំណាក់ស្រុក ផ្សងនឹងគ្រោះថ្នាក់ទៅធ្វើការនៅស្រុកគេខណៈដែលក្រុមហ៊ុនក្នុងស្រុកជាច្រើនកំពុងតែដង្ហើយរបុគ្គលិកនិងកម្មករមកធ្វើការងារមកដល់ចំណុចនេះគេគួរកត់សម្គាល់ទីថាកម្លាំងពលកម្មដែលគ្មានគុណភាពក៏ជាបញ្ហាធំធេងមួយទៀតសម្រាប់សង្គមកម្ពុជាដែរគ្មានគុណភាពមានន័យថាជាពលករឬយុវជនដែលមានតែកម្លាំងបាយប៉ុន្តែខ្វះសមត្ថភាពជំនាញនិងខ្វះការយល់ដឹងពីពិភពការងារ ឧទាហរណ៍នៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងតែមួយគេអាចបញ្ជាក់បានពីបញ្ហាដែលកើតឡើងនៅក្នុងសង្គមខ្មែររួចទៅហើយកម្មករកម្មការិនីប្រមាណជាង28,000នាក់ដែលកំពុងតែធ្វើការនៅក្នុងវិស័យនេះ សត្វតែជាអ្នកឡើងមកពីជនបទដាច់ស្រយាលដែលភាគច្រើនលើសលប់មិនបានឆ្លងកាត់ទាល់តែសោះនៃការបណ្ដុះបណ្ដាវិជ្ជាជីវៈនិងមិនដែលស្គាល់អំពីពិភពការងារនៅក្នុងរដ្ឋបាលជាពិសេសនៅក្នុងវិស័យឧស្សាហកម្មទេពួកគេមានទម្លាប់ធ្វើការងារតែនៅក្នុងវិស័យកសិកម្មជាលក្ខណៈគ្រួសារដែលជាប្រភេទការងារសេរីធ្វើតាមទម្លាប់ការនេះធ្វើឲ្យពួកគេពិបាកសម្របខ្លួននៅក្នុងពិភពការងារនៅតាមស្ថាប័នក្រុមហ៊ុនឬក៏រោងចក្រ នានាដែលមានច្បាប់ទម្លាប់ត្រឹមត្រូវហើយនៅជុំបញ្ចប់គេច្រើនស្ដីបន្ទោសទៅលើថៅកែឬអ្នកគ្រប់គ្រងទៅវិញការស្ដីបន្ទោសនេះត្រូវមួយផ្នែកដែរប៉ុន្តែកង្វះជំនាញវិជ្ជាជីវៈ
នឹងការមិនចេះសម្របខ្លួននៅក្នុងពិភពការងារក៏ជាចំណោទមួយធំធេងដែរដែលមិនត្រូវមើលរំលងទេអ្វីដែលសំខាន់គឺមុននឹងចូលប្រឡូកក្នុងពិភពការងារបុគ្គលិកកម្មករគួរតែត្រូវឆ្លងកាត់ការបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងរបៀបរបបការងារជាមុនសិនធ្វើបែបនេះមិនត្រឹមតែអាចកាត់បន្ថយបញ្ហាបានយ៉ាងច្រើនប៉ុណ្ណោះទេប៉ុន្តែគុណភាពនៃកម្លាំងពលកម្មក៏អាចបង្កើនទិន្នផលការងារនិងប្រាក់ចំណូលរបស់បុគ្គលិកខ្លួនឯងផ្ទាល់ផ
ដែលជាមុខវិជ្ជាមានទីផ្សារចង្អៀត ពេលរៀនចប់ពួកគេខ្លះត្រូវបង្ខំចិត្តចូលធ្វើការខុសជំនាញដោយសារតែជំនាញដែលពួកគេរៀនមកនោះមានទីផ្សារការងារប្រកួតប្រជែងខ្ពស់ពេកនេះក៏ជាបញ្ហាមួយទៀតសម្រាប់ពិភពការងារនៅកម្ពុជាផងដែរ កម្រងថាវិការជាតិសម្រាប់ឆ្នាំ2018របស់រដ្ឋាភិបាលលោកប្រធានាធិបតីដូណាល់ត្រាំត្រូវបានផ្សព្វផ្សាយការពីថ្ងៃប្រហស្សប្តាហ៍មុនកម្រងថាវិការនេះនឹងត្រូវដាក់ជូនសភាទាំងពីរថ្នាក់ដែលហៅថាសភាកុងក្រេសពិនិត្យអនុម័តតាមរយៈទួលលេខត្រួសត្រាសរដ្ឋការរបស់លោកដូណាល់ត្រាំក្រុងកាត់បន្ថយការចំណាយលើវិស័យការទូតបរិស្ថានសិល្បៈនិងជាពិសេសជំនួយអន្តរជាតិផ្ទុយទៅវិញរដ្ឋាភិបាលថ្មីនេះនឹងបង្កើនការចំណាយយ៉
ថាវិការក្រសួងការបរទេសអាចប៉ះពាល់អ្វីខ្លះដល់នយោបាយការទូតអាមេរិកយើងស្ដាប់បូលីនដេវីតក្រោយពីទន្ទឹងរងចាំអរយៈពេលជាយូរមកហើយទីបំផុតលោកប្រធានាធិបតីដូណាល់ត្រាំបានបង្ហាញគម្រោងថាវិការជាតិរបស់រដ្ឋាភិបាលអាមេរិកប្រមាណដឹកនាំរបស់លោកគម្រោងថាវិការជាតិនេះមានទំហំទឹកប្រាក់សរុបចំនួនប្រមាណ 4,000,000 ដុល្លារក្នុងនោះរដ្ឋាភិបាលអាមេរិកគ្រោងនឹងបង្កើនថាវិការលើវិស័យយោធាប្រមាណ 50,000,000 ដុល្លារអាមេរិកបន្ថែម
ស្រុកពលគឺប្រមាណ7600,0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 00
ประธานาธิบดีอเมริกาบอกว่าประเทศปัจจุบันมีทวิกาจำนวนเท่าตัดดอนมาเพิ่มเป็นใบเพียรอยปูลคือกระทรวงการบอลเตียนริกนำมิทวิกาใต้จำนวน3.2ปีขึ้นไปประมวยปอนเลนดอลลาร์แต่ปนน์สำหรับแชมป์ปีปอนด์ปัมบีตัวจะวิ่งมายื่นเกิดที่นันทวิกาแชมป์ปีปอนด์ปัมบีนี่แต่ตระบาลอันดับมาโปรยให้การปีสมัยลูกอติตะประเทศไรบาระโอบามาคือสถาบันการบอลเตียนริกมิทวิกาจำนวนเจียง50ปอนเลนดอลลาร์กลุ่มเล็กทองในท่ากระทรวงการบอลเตียนริก คือสถาบันการทูตทมจึงเก็บออกเนื้อเลือดไปพบลูกกระทรวงนี้ระบาดมากลางการปีชั้นมีความปรับปีร้อยแปดสิบสามบุญแต่เหม็นบุกเล็กบอมราคาจำนวนเชียงปรับปีเมื่อเนี้ยประจำรัฐนีวอชิงตันคอยกระทรวงการบอลเตมริกเหม็นมันได้ทานทูตนังสถานคงสุลจำนวนปีร้อยห้าสิบคนไล่ในจุ่มเป็นปีพบลูกกลางปีวิสัยการบอลเตจำนวนอันตรายชิดนังทวิกาบอลจะดอลองกาสะปฏิจิตปนันตรีขับบรรทอยอย่างของพวกพองได้จับปีอเมริกาต่อเต้สารวัตรนังบอลจะประ มันเอาเลือกปีมาเพิ่มเพียรอยเลยสำหรับการจำหน่ายหรือปฏิบัติการและสร้างสันติภาพบนเตียนบุคคลในเรื่องปีพบโลกปัจจุบันอเมริกาพร้อมการจำหน่ายนี่เราติดตามมาเพิ่มเป็นใบเพียรอยแน่นอนลูกไซนิกกี้ฮาเล่อาเกะรัตตุนอเมริกประจำองค์การสหประชาชาติบานปัจจุบันนี้องค์การสหประชาชาติใจวีทวิกาเชียร์จีจอร์นสกุลทอปเลือกปีตุลาการเจ็ดแสดงหากเปรียบเทียบจมวยยังประเทศดัตเตียสร้างเล็กเหมือนตกทุนเชียงขึ้นบนพอด นองการับรองการจำนายรบสาบันอาณาจักรทมวยนี้กึศมดอลเป็นนี้องค์การสหประชาชาติผมตอนเป็นปฏิกรรมเกี่ยวกับการอะไรเต้จำพวกของโรงทวิกาจิตอเมริกได้อายปากปอดอกเป็นตำนานการรบสาบันกลุ่นปัจจัยลูกสเตฟานดูจาริกแนะนำปีรบหลวงอาเคเลคาติกาองค์การสหประชาชาติบานประมีนอภิการกับบรรทอยทวิกาดอกของพวกแบบนี้รบสารามริกปลุกวิไอปากปอดอกตำนานการสถานภาพมนุษย์ท้อนังการแต่ซาสนาเพียบเนื้อตามบรรดาประเทศมูจำนวนได้กับพวกแต่มีสองเตรียมซีวิลกลายปีองค์การสหประชาชาติ องค์การต่างชาติทมทมวยจำนวนก็กำปองมารำพองได้จำพวกของฝ่ายสถาบันการสถาบันระบอกลุ่นคิดไปใช่คือองค์การสิทธิมนุษย์ชูแมนไรบอชองค์การนี้มันสิ่งกุลลุดนอจอมถ้ากำปองเด็ดฟื้นเอาสถาบันรัฐาปิบาลนั่นก็รัฐาปิบาลเล็กไพลสิทธิมนุษย์กำปองจกเศร้าลูกไซนิชาบีวอล
អតីតមន្ត្រីការទូតអាមេរិកដែលត្រូវបានតែងតាំងកាលពីសម័យលោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាហើយត្រូវបានគេបញ្ឈរជើងឲ្យមកធ្វើការនៅរដ្ឋាភិបាលវ៉ាស៊ីនតោនវិញបានសម្ដែងការរិះគន់តាមរយៈបណ្ដាញសង្គមធ្វើថាស្របពេលដែលពិភពលោកកំពុងប្រឈមនឹងបញ្ហាស្មុគស្មាញធំៗជាច្រើនតែការបន្ថយថវិកាលើវិស័យការទូតនេះជាការបង្ហាញលក្ខណៈមិនទទួលខុសត្រូវនិងបង្កឲ្យមានភាពរពោះរង្គើលដល់នយោបាយការបរទេសអាមេរិកទាំងមូលដែលជំ
ដោយសារក្រោយពីសភាអនុម័តថវិការនេះនឹងត្រូវចូលសពលភាពចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2017នេះគេនឹងរងចាំតាមដានការជជែកដេញដោលគ្នារវាងសមាជិកសភាមកពីគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យជុំវិញគម្រោងថវិការជាតិនៅចំនួនចម្រាស់នេះទេសនាសារព័ត៌មាន តើនៅថ្ងៃនេះសារព័ត៌មាននៅស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអត្ថាធិប្បាយរបស់វណ្ណសុគន្ធាដូចតទៅនៅថ្ងៃច័ន្ទនេះកាសែតភ្នំពេញពោះផ្សាយជាភាសាខ្មែរបាននៅបន្តចាប់អារម្មណ៍រឿងមរណភាពរបស់លោកសុកអានៅលើទំព័រមុខរបស់ខ្លួនកាសែតបានដាក់ចំណងជើងនៅផ្នែកខាងឆ្វេងថាសពលោកសុកអានត្រូវបានបូជាឯCPP ចេញថវិកា ជាមួយចំណងជើងនេះព្រំពេញប៉បានរំលឹកទៅដល់រូបភាពមួយចលកធំបង្ហាញពីមនុស្សជាច្រើនកកដែលខ្លះស្លៀកពាក់សខ្លះទៀតពណ៌ខ្មៅក្នុងនោះក៏មានទាំងកងនគរបាភ័ងកំពុងដើរដង្ហែសពលោកសុកអានទៅបូជានៅមុខវត្តបទុមការពិព្រឹកថ្ងៃអាទិត្យម្សិញកាសែតបានរៀបរាប់ពីក្បួនដង្ហែនេះថានៅក្នុងមជ្ឈូពណ៌មាសដែលចែងចាំងនៅពេលត្រូវពន្លឺព្រះអាទិត្យ នាពេលព្រឹកថ្ងៃទី30សពរបស់លោកអបនិយមន្ត្រីសុកអានត្រូវបានហែកចេញពីគេហដ្ឋានមកបូជានៅមុខវត្តបទុមរាជធានីភ្នំពេញដោយធ្វើដំណើរតាមផ្លូវមានភាពស្រឡះគ្មានអ្នកធ្វើចរាចរណ៍ដោយសពមួយដងដែលជាផ្លូវអតិភិបសម្រាប់មានក្បួនធំធំម្ដងម្ដង រីឯកាសែតខ្មែរថែមវិញបានទៅហួរកាសែតភ្នំពេញពោះបន្តិចដោយបានដាក់ទិដ្ឋភាពមួយផ្ទាំងធំនៅលើតំបន់មុខរបស់ខ្លួនបង្ហាញពីប្រសង់ជាច្រើនអង្គកំពុងឈរជុំវិញកន្លែងបូជាសពរបស់លោកសុកអានដែលនៅជិតប្រសង់នោះក៏មានកម្រងផ្កាជាច្រើនផងដែរ នៅខាងក្រោមរូបភាពនេះកាសែតបានដាក់ចំណងជើងធំៗថាគណៈបកប្រជាជនកម្ពុជាជាអ្នកទទួលខុសត្រូវចំណាយលើពិធីបុណ្យសពលោកសុកអាន Khmer Times បានសរសេរថាគណៈបកប្រជាជនកម្ពុជាបានប្រកាសថាជាអ្នកចេញមុខធានារ៉ាប់រងរាល់ការចំណាយសម្រាប់ពិធីបន្សពលោកសុកអានដោយស្នើឲ្យលោកនាយករដ្ឋមន្ត្រីបង្វែរលុយ3000លានរៀលចូលទៅក្នុងថវិការដ្ឋវិញបន្ទាប់ពីគណៈកម្មាធិការកណ្ដាលគណៈបកបានទទួលព័ត៌មានថារដ្ឋាភិបាលបានសម្រេចយកថវិការដ្ឋដើម្បីធ្វើបុណ្យស្របពេលដែលមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីប្រមាណប្តឹងអ្នកលេង Facebook កាសែតខេមបូឌីដេលីវិញបានដាក់ចំណងជើងរឿងនេះដែលថាសពអបនាយករដ្ឋមន្ត្រីសុកអានត្រូវបានបូជាលើសួនច្បារមុខវត្តបទុមក្នុងរាជធានីភ្នំពេញជាមួយចំណងជើងនេះកាសែតបានរំលឹកទៅដោយរូបភាពកូនប្រុសទាំង4របស់លោកសុកអានដែលបួសមកភ្លើងគឺក្រងដោយជីពោជាព្រះសង្ឃចូលរួមដង្ហែសពឪពុករបស់ខ្លួនកាលពីព្រឹកម្សិញ ចំណែកកាសែតអរិយស្មីកម្ពុជាវិញក៏បានបានឃ្លាតឆ្ងាយពីប្រធានរឿងនេះដែរតាមរយៈវេបសាយរបស់ខ្លួនកាសែតនេះបានដាក់ចំណងជើងថាធាតអរបស់សម្តេចវិបុលបញ្ញាសុកអានត្រូវបោះចូលទឹកទន្លេមុខព្រះបរមរាជវាំង វេបសាយកាសែតនេះបានរាយការណ៍ថាបន្ទាប់ពីលោកហេងសំរឿនប្រធានរដ្ឋសភាជូនព្រះអគ្គីដល់សពរួចមកនៅវិលៀមម៉ងប្រមាណជាដល់ព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2017ម្សិលមិញពិធីបូជាសពបានចប់សពគ្រប់ជាមួយគ្នានេះធិរបស់លោកសុកអានត្រូវក្រុមគ្រួសារយកទៅបោះចូលទន្លេមុខព្រះបរមរាជវាំងដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់លោកបានទៅកាន់សុគតិភពនិងឲ្យត្រជាក់ដូចទឹក ក្រៅពីរឿងនេះកាសែតរដ្ឋសម័យកម្ពុជាក៏បានឲ្យតម្លៃលើរឿងកោជបោចំណាយថវិកា52លានដុល្លារសម្រាប់ដំណើរការបោះឆ្នោតឃុំសង្កាត់តាមរយៈវេបសាយរបស់ខ្លួនអដែររដ្ឋសម័យកម្ពុជាបានលើកឡើងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបោចំណាយថវិកាប្រហែលជា50លានដុល្លារអាមេរិកដើម្បីរៀបចំដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ បាទតាមរដ្ឋសម័យកម្ពុជាកោជបោបានឲ្យហេតុផលថាគឺដោយសារតែការរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ធ្វើឡើងដោយប្រើប្រាស់បច្ចេកវិទ្យាគប់សំជាលើកដំបូងដូច្នេះការចំណាយថវិកាក៏មានចំនួនច្រើនជាងការចំណាយសម្រាប់ការបោះឆ្នោតនាពេលកន្លងទៅផងដែរ រឿងរ៉ាវទាក់ទងទៅនឹងកោជបោនេះក៏មាននៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ប៉ុន្តែកាសែតនេះចាប់មុំផ្សេងថាកោជបោធានាឲ្យមានភាពស្មើគ្នាសម្រាប់បណិយោបាយឃោសនា
กษัตริย์บานเอริกายดังทากณะกรรมาธิการเรียบจำกับบัญชาโกจูโบบานเรียบจอมกุลกาจำนวนใบดามใบถึงนี้เอาเมียนเพียบสมาคณีสำหรับคณะปั้นนโยบายถึงอ้อในขนมอมลองเปิลโฆษณาบัญชาหอยหนึ่งอันจื้อดำน้ากณะปะได้บานโจชั่วโมงปีเพียบซาปีกุลนโยบายระบบครุ่นในเลือกกันเจาะตุรุตุเจ็ดเต่าตัวก่อขณะได้ดำน้ากณะปะ นึ่งสังคมซีเวอร์ในแต่เมื่อคืนทางสถานีตรวจตัวนึ่งประชุมมวยจุนมุ่นนึ่งมันหินจูลมองใส่เอาไปปะเซ็งกลายปีปะกันอำนาจลอยกลายปีเรื่องนี้นึ่งจีเรื่องทมพอดอรบกษัตริย์พรมปิ่นป้อในไทยนี้คือเรื่องจับจุนจิตเวียดนามปรมปีเนี่ยโจกับเชื้อขจบับในรัตนคดี ปีแคดอรัตนาเกรีกษัตริย์บันเอริกาทาวินามจำนวนประมาณปีเนี่ยขนมจำนวนดับบุญเนี่ยเตรียมบังคอกลุ่นในขณะได้ปุ๊กี้กองปุ้งไต้ฟูสกรรมเพียบกับหนึ่งดึกจุนจุนเชื่อขจบับเนื้อตามมาลอยพรมแดนในขนมตัดได้ขมายในแคดอรัตนาเกรี เรื่องนี้คือมีเตี้ยในเรื่องตัวมุกกระบอกกาเซตการเมืองไทยโดยกาเซตนี้เงียบเตอร์เอาดัมไลท์หรือเรื่องบารังรอเฮรันปะเตี้ยอสมน้องจำนวนมวยเลียนเอโรดอกการเมืองดามใบปงริกเกจฮะปฏิบัติการอภิวัตเอโรเวียงโปรตีต่างปีกาเซตนี้บานสเซธาเราทับิบาบารังตามระยะที่เพียงเงียบบารังสำหรับการอภิวัตอาร์เอสเดบานสำหรับรอเฮรันปะเตี้ยอสมน้องจำนวนมวยเลียนเอโรดอกการเมืองได้จีมูนิที่สำหรับการศึกษานึ่งปงเรื่องสมัติเพียบจำเพี้ยนที่ประมุ่ย บาตามกรรมเจตไม่ปิดที่โจฮัตเจคาตัวโยกเฮรันปะเตียนี้บานฟัวลังในที่สนาการกอนดาอาร์เอสเดในขนงติกรงปารีประเทศบารังตั้งปิดไงกีดับพรำมีเนียกลองตื่นปอดมินลื้นรอฮะชิบะลัวหนึ่งซีจุมเร็ววิจุบารังเอไรฟี ลูกในสนามวิจุบารังอันตรายชีต RFI ในปีนี้การวิธีปอร์เมียนระยะเปย์ไปมวยเมาระบาดเยอะบานเชียนดาวปีบรรจบหายออกก้นสำหรับการยกเชตุกดักตามดันสนับระบบลูกเนี่ยในปีบรรทัดที่ลูกในนบันสนับปอร์เมียนจีปิซาบารังหายเดิมมองปีหนึ่งสามสมัยที่ลูกในนบันสนับบรรโตปอร์เมียนคล้ายปีวิจุบารังอันตรายชีต RFI จีคำมาพิซาขยมส้มออกก้นดารุซาในบันช่วยบัญชีภายในปีใจกันเต้ในปีนี้ขยมบาดใส่สุเพะหนึ่งสักการีวิจุบารังส้มออกก้นส้มจุมเรียบลี